ដូចម្តេចហៅថាពុទ្ធជនពុទ្ធជនគឺជនទាំងឡាយណាដែលញ៉ាំងកិលេសដ៏ច្រើនឲ្យកើតឡើងហៅថាពុទ្ធជនដូចជាព្រះធម្មសេនាបតីសិរីបុត្រលោកពោលទុកថាដែលឈ្មោះថាពុទ្ធជនព្រោះញ៉ាំងកិលេសដ៏ច្រើនមានប្រការៈផ្សេងផ្សេងឲ្យកើតឡើងឈ្មោះថាពុទ្ធជនព្រោះថាមិនអាចកម្ចាត់បងនៅសកាយទិដ្ឋិបានហើយព្រោះជនទាំងឡាយនោះតែងតែសាងនៅបុណ្យសាងនៅបាបផ្សេងផ្សេងហើយត្រូវអោខៈទាំងឡាយនឹងបន្សាត់បងឲ្យវិលវិលអន្តោក្នុងសង្សារវដ្តនឹងមិនចេះចប់មិនចេះហើយជនទាំងឡាយត្រូវសេចក្តីក្តៅក្រហាយធ្វើឲ្យក្តៅក្រហាយត្រូវមានតម្រេកមានការជ្រុកងប់ជាប់ចម្ពាក់នៅក្នុងកាមគុណទាំងឡាយ5នឹងឯងនឹងត្រូវបិទបាំងរារាំងខ្ទប់បិទខ្ទប់ដោយសារតែនិវរណធម៌ទាំងឡាយដែលមិនអោយសត្វលោកទាំងឡាយដែលជាពុទ្ធជនឃើញសភាវធម៌តាមសេចក្តីពិតហើយព្រោះជនទាំងឡាយនោះកិច្ចមុខចេញអំពីអរិយធម៌ទាំងឡាយដែលពួកជនទាំងឡាយនោះតែងតែប្រព្រឹត្តនៅអំពើអាក្រក់ផ្សេងផ្សេងនៅអំពើថោកទាបនិងពួកជនទាំងឡាយនោះមិនមែនជាអរិយជនទាំងឡាយដែលលោកប្រកបដោយគុណមានសិលមានសត្តៈជាដើមនឹងឯងសរុបសេចក្តីវិញមកថាពុទ្ធជនគឺសំដៅដល់ជនទាំងឡាយណាដែលញ៉ាំងកិលេសដ៏ច្រើនមានប្រការៈផ្សេងផ្សេងឲ្យកើតឡើងហើយមិនអាចកម្ចាត់បងនៅសកាយទិដ្ឋិត្រូវអោខៈបន្សាត់បងឲ្យវិលអន្តោក្នុងសង្សារវដ្តនឹងបិទបាំងរារាំងមិនឲ្យជនទាំងឡាយនោះសម្រេចនៅគុណធម៌មិនឲ្យជនទាំងឡាយនោះឃើញនៅសភាវធម៌តាមសេចក្តីពិតដូច្នោះជនទាំងឡាយនោះឯងឈ្មោះថាពុទ្ធជនដោយសេចក្តីនេះឯងបង។